រឿងព្រះអសោកនិងអគ្គមហេសីអានិសង្សនៃការប្រគេនទឹកឃ្មុំនិងចង្អុលបង្ហាញផ្លូវការកន្លងទៅហើយក្នុងក្រុងពារាណសីមានឈ្មួញទឹកឃ្មុំម្នាក់អង្គុយលក់នារានផ្សារគ្រានោះមានព្រះបច្ចេកពុទ្ធមួយព្រះអង្គកើតរោគដំបៅមានព្រះបច្ចេកពុទ្ធមួយព្រះអង្គទៀតជាអ្នកដើរស្វែងរកសុំទឹកឃ្មុំដើម្បីធ្វើថ្នាំប្រគេនព្រះបច្ចេកពុទ្ធអង្គនោះទើបចុះអំពីភ្នំគន្ធមាត្រមកកាន់ក្រុងពារាណសីពេលនោះមានកដុំពីរទាសីម្នាក់ដើរកាន់ក្អមសំដៅទៅស្ទឹងបានជួបនឹងព្រះបច្ចេកពុទ្ធអង្គនោះហើយក៏ទូលសួរតាមកំណើលុះបានជ្រាបដំណើរសេចក្តីសពគ្រប់ប្រការហើយក៏លាដៃលើកឡើងចង្អុលបង្ហាញរៀនផ្សារលក់ទឹកឃ្មុំនិយាយថាលោកម្ចាស់អ្នកលក់ទឹកឃ្មុំគេលក់នៅឯណោះសូមលោកម្ចាស់និមន្តទៅចុះទើបនាងគិតថាបើអ្នកលក់គេមិនព្រមប្រគេនដល់ព្រះបច្ចេកពុទ្ធទេអញនឹងទៅក្នុងទីនោះនិយាយខ្ចីទឹកឃ្មុំគេប្រគេនលោកជាមួយលោកម្ចាស់ឲ្យបានសឹមស្វែងរកប្រាក់សងគេជាខាងក្រោយហើយទៅឈរចាំក្នុងទីនោះនាយឈ្មួញបានឃើញព្រះបច្ចេកពុទ្ធនិមន្តទៅហើយក៏មានសេចក្តីត្រេកអរជាខ្លាំងបានប្រគេនទឹកឃ្មុំក្នុងគ្រាតែពេញបាតនឹងហូរហៀកំពុបពីមាត់បាតធ្លាក់មកផែនដីបានតាំងសេចក្តីប្រាថ្នាថាបពិតលោកម្ចាស់ដោយអំណាចនៃបញ្ញកម្មនេះខ្ញុំសូមឲ្យបានជាស្ដេចឯករាជ្យក្នុងជពូទ្វីបម្យ៉ាងទៀតសូមឲ្យមានអំណាចផ្សាយទៅលើអាកាសមួយយោជន៍ចុះទៅក្នុងផែនដីមួយយោជន៍ដូចគ្នាព្រះបច្ចេកពុទ្ធពោលថាមនាលឧបាសកសេចក្តីប្រាថ្នារបស់អ្នកចូលសម្រេចយ៉ាងនេះចុះទើបនិមន្តឈ្មោះទៅកាន់ភ្នំគន្ធមាត្រវិញថ្លែងអំពីនាងកដុំពីទាសីបានឃើញព្រះបច្ចេកពុទ្ធនិមន្តត្រឡប់មកវិញក៏ទូលសួរថាលោកម្ចាស់បានទឹកឃ្មុំឬនាងអាត្មាបានហើយនាយឈ្មួញនោះប្រគេនហើយនឹងតាំងសេចក្តីប្រាថ្នាថាជាបានជាស្ដេចឯករាជ្យក្នុងជពូទ្វីបនាងក៏ដុំពីទាសីឮពាក្យនោះហើយក៏តាំងសេចក្តីប្រាថ្នាជាអគ្គមហេសីនៃស្ដេចអង្គនោះកាលអង្គុលវិលទៅក្នុងវដ្តសង្សាររបស់ជនទាំងពីរនោះជាច្រើនជាតិទើបនាយឈ្មួញបានមកកើតក្នុងផ្ទៃព្រះនាងធម្មាទេវីជាអគ្គមហេសីព្រះបាទពិទុសារៈព្រះចៅបត្តលីបុត្រពេលអំណោះអំពីព្រះវររាជបិតាទៅក៏បានទទួលរាជសម្បត្តិគ្រប់គ្រងអាណាចក្រប្រជានុរាស្ត្រស្នងព្រះបិតាព្រះបាទអសោកអង្គនេះទ្រង់មានព្រះរាជហឫទ័យគូខៅកាចជាមហេមីបើទ្រង់មិនគប់ព្រះតីនឹងអ្នកណាក៏ឲ្យគេសម្លាប់ចោលមួយរំពេចសំបីពួកព្រះអង្គម្ចាស់99អង្គដែលជាប្អូនបង្កើតគ្រាន់តែមានមេត្តាផ្សេងគ្នាប៉ុណ្ណោះក៏ទ្រង់សម្លាប់ចោលអស់ទុកតែទេសៈ
កុមារមួយអង្គដែលរួមព្រះឧត្តរព្រះវររាជបិតាជាមួយទ្រង់ព្រះអង្គទ្រង់គ្រងរាជសម្បត្តិដោយពុំទាន់បានអភិសេកអស់4ឆ្នាំទើបបានរាជាភិសេកជាស្ដេចឯរាជសម្បត្តិក្នុងចម្ពោះទ្វីបនាទសវត្សរ៍ទី3នៃពុទ្ធសករាជឫទ្ធិអំណាចទាំងឡាយក៏កើតដោយដល់មានព្រះអង្គក្នុងពេលអភិសេកនោះគឺអំណាចជ្រែកចុះទៅក្នុងផែនដីមួយយោជន៍ទៅលើអាកាសមួយយោជន៍ពួកទេវតាតែងនាំយកទឹក16ក្អមពីស្រះអណោតស្រះនាំយកមកនឹងឈើស្ទុនជាវិការៈនៃវល្លិមលូព្រៃដែលទុនភ្លុនមានរសល្អផ្លែសមផ្លែកន្ទួតព្រៃជាថ្នាំនិងផ្លែស្វាយទុំមានសម្បុរល្អដូចមាសស្វាយទឹកបរិបូរដោយក្លិននិងរសអំពីព្រៃហេមពានមកថ្វាយរាល់ថ្ងៃមានទេវតាមួយក្រុមទៀតនាំសម្ពុតសម្រាប់ស្លៀកដណ្ដប់មានពណ៌5សម្ពុតពណ៌លឿងសម្ពុតសម្រាប់ជូតដៃនិងទឹកទឹកអំពីវិមានទេវតាដែលតាំងនៅទៀបឆន្ទៈស្រះយកមកថ្វាយរាល់ថ្ងៃពួកនាគរាជនាំយកគ្រឿងក្រអូបសម្រាប់ងូតលាបនិងផ្កាម្លិះដែលគេមិនតម្បាញដោយសូត្រឬអំបោះដើម្បីជាសម្ពុតដណ្ដប់ព្រមទាំងថ្នាំសម្រាប់លាបភ្នែកមានច្រើនពីពិភពនេះមកថ្វាយរាល់ថ្ងៃពួកសត្វសេកនាំយកស្រូវសាលីកើតឯងចំនួន 9,000 ប្រទេសមកថ្វាយរាល់ថ្ងៃពួកបណ្ដុលនាំយកមកបកស្រូវសាលីទាំងនោះធ្វើជាអង្ករមិនឲ្យមានអង្កាមនិងកន្ទក់សោះឡើយទាំងមិនឲ្យបាត់សំបីតែមួយគ្រាប់ឡើយពួកមេឃ្មុំនាំគ្នាមកធ្វើទឹកឃ្មុំក្នុងទីចិត្តបង្កើយពួកសត្វករវឹកនាំគ្នាមកធ្ងោចពូជយំលន់ឮត្រហឹងវិស័យដូចដូរតន្ត្រីទឹកថ្វាយព្រះរាជាតាមប្រក្រតីអសោកមហារាជប្រកបដោយឫទ្ធិទាំងនេះដោយបញ្ញកម្មដែលខ្លួនកើតជានាយឈ្មួញលក់ទឹកឃ្មុំហើយបានប្រគេនទឹកឃ្មុំដល់ព្រះបច្ចេកពុទ្ធនោះឯងឯនាងកដុម្ភៈទាសីក៏បានមកជាអគ្គមហេសីនៃព្រះមហាក្សត្រអង្គនោះទ្រង់ព្រះនាមថាអសន្ធិមិត្តាបានជាព្រះនាមដូច្នេះព្រោះសន្លាក់ដៃជើងស្មើរលីងស្អាតវៀងលែងតែនាងបត់ចូលទើបមើលទៅឃើញថាមានសន្លាក់កើតដោយអានិសង្សនៃការខ្វល់ខ្វាយចង្អុលបង្ហាញផ្លូវទៅកាន់រៀនផ្សារលក់ទឹកឃ្មុំដល់ព្រះបច្ចេកពុទ្ធនោះឯង